បាទសួស្តីប្រិមិត្តថ្ងៃនេះនាទីអង្គប្រប្រាជយើងធ្វើទាំងថ្ងៃអាទិត្យបាទហើយជាថ្ងៃឈប់សម្រាកដ៏ធំសំនឹងអ្នកខ្លះក៏ឆ្លៀតចេញទៅឆេញម៉េងបាទឡើងស្ទះស្ទើរតែគ្រប់ច្រកនៃរាជធានីភ្នំពេញចេញចូលបាទមើលឲ្យបងប្អូនប្រមាណអ្នកដែលបានជឿនទៅឆេញម៉េងថ្ងៃនេះបបផ្នោមានដែរទេបើមានសុំលើកដៃបាទខ្ញុំបាទអត់តន់បានទៅទេស្អែកនេះចាត់តាំងគណៈប្រតិភូមកក្រុមឲ្យទៅឆេញម៉េងតែខ្ញុំមិនបានទៅទេពីព្រោះរូបសំណាកម្ដាយនិងឪពុករបស់ខ្ញុំខ្ញុំបានយកគាត់យកមកទុកដាក់នៅក្នុងផ្ទះរបស់ខ្ញុំរួចរាប់អស់ហើយអញ្ចឹងការចង់ឆេញម៉េងការចង់ប្រាក់ភ្នោអីគឺខ្ញុំរៀបចំសែនព្រេនរំលឹកគុណដល់គាត់នៅក្នុងផ្ទះរបស់ខ្ញុំតែម្ដងបាទខ្ញុំយកផ្ទះខ្ញុំជាភ្នោយកផ្ទះខ្ញុំជាចេតិយសម្រាប់អ្នកមានគុណទាំងទ្វីរបស់ខ្ញុំបានបាទការប៉ັດចេតិយមានម្ដាយខ្ញុំនោះຕົកនៅឯកំពង់សោមហ៎នៅវត្តអូត្រេសតែຕົកឲ្យបងប្អូននិងកូនកូនហ្នឹងវាទៅធ្វើនឹងចោះខ្ញុំមិនបានទៅទេតែខ្ញុំរៀបចំរូបសំណាក់របស់គាត់នេះនៅផ្ទះបាទខ្ញុំក៏ធ្លាប់បានផុសជូនបងប្អូនមើលដែរអូខេថ្ងៃហ្នឹងមានរឿងនិយាយបាទមិនមែនអត់ទេអត់ធ្វើមិនបើកសូរធ្វើអីថ្ងៃនេះលោកពូអត់មានអ្វីនិយាយទេឬអត់ទេមានបាទមានរឿងកបិចចំប៉ុកមានរឿងកបិចចំប៉ុកມັນជាច្រើនទេថ្ងៃនេះខ្ញុំព្យាយាមនិយាយដោយសង្ខេបខ្លីបាទសូមអធិស្ឋានបាទអញ្ចឹងសូមរុករះចង់មានមតិចង់មានយោបល់ចង់មានចម្ងល់អីអាចសួរមកបានខ្ញុំចង់ឲ្យមានសំណួរឲ្យច្រើនបន្តិចបាទតកតងទៅនឹងព្រឹត្តិការណ៍អីផ្សេងផ្សេងដែលបងប្អូនមើលឃើញក្នុង Facebook ពិសីថាចុះរឿងសោនារារឿងសោនតារាវាជារឿងកំប៉ិចកំប៉ុកណាมันជាសំខាន់ទេតួអង្គសោនតារាมันសំខាន់ទេបាទมันសំខាន់ទេគាត់តាំងពីខ្ញុំផ្សាយថាគាត់នឹងមានចរិតចង់ជំនួសសំខាន់ស៊ីមកយើងឃើញគាត់ថយបងប្អូនមានចាប់អារម្មណ៍ឃើញថាការ live show របស់សោនតារាថយជាងមុនទេពីមុនមានដល់ 3K ឥឡូវបានដល់សម 4 K5 ខ្ញុំចូលមើលគាត់យប់មិញគាត់នៅតែ 4 ថយច្រើនខ្ញុំក៏មិនយល់ដែរខ្ញុំក៏មិនដឹងថាតើគាត់ថយអ្នកចូល view មើលនឹង show គាត់យើងអត់ដឹងថាហេតុអីប្រហែលជាមានបងប្អូនមួយចំនួនកើតការសង្ស័យដោយ
ជាយើងបានលើកដែរក៏មិនដឹងថាមនុស្សក្បាក់អូនរឿងអីធំវិញតាអឺរឿងមិនធំទេបាទរឿងថ្ងៃនេះរឿងកំប៉ិចកំប៉ុកច្រើនបាទរឿងកំប៉ិចកំប៉ុកច្រើនតែដោយសារឃើញប្រិយមិត្តសួរថាម៉េចហើយរឿងសោនតារាគាត់នៅតែព្យាយាមដើរតួជាអ្នកប្រុកប្រាជរញ៉ៃរញ៉ៃនិយាយគ្មានមូលដ្ឋានដដែលអញ្ចឹងគាត់មិនមានមិនមែនជាអ្នកចេះដឹងអីគាត់មិនមែនជាអ្នកវិភាគអីយុទ្ធសាស្ត្រអីធំដុំអីទេបាទគាត់គាត់ប្រោបានតែពួកក្មេងៗនឹងងឹតងងុលមិនសូវដឹងអីបាទលោកលីកែវថាចុះរឿងផៃវណ្ណៈបាទរឿងផៃវណ្ណៈក៏អានឹងវារឿងធំដែរតែដោយសារថ្ងៃនេះគឺជាថ្ងៃសៅរ៍អាទិត្យអញ្ចឹងអ្វីអ្វីវាក៏ស្ងប់ឈឹងទៅហើយនៅក្នុងទំព័ររបស់លោកផៃវណ្ណៈក៏មិនឃើញមានចេញសូអីតបតជាមួយនឹង Fresh New ឬក៏តបតជាមួយនឹងពេជ្រស្រស់ឬក៏តបតជាមួយនឹងខាន់សវណ្ណអត់ផងអានឹងនឹងនិយាយពីរឿងងាកមកខាងអដិញលោកផៃវណ្ណៈវិញអឺបើនិយាយពីរឿងឮថាលោកសំរងស៊ីប្រុងទៅកូរ៉េខាងត្បូង3ថ្ងៃហ្នឹងអាហ្នឹងក៏ជារឿងមួយដែរចាំមើលតើគាត់អាចលាក់លៀមបានដែរទេពីរឿងបញ្ហាទៅប្រមូលលុយពីកម្មករពីពលករនៅកូរ៉េគេឃើញតែអ្នកដឹកនាំពំនាំយកនៅអំណោយបន្តិចបន្តួចទៅដល់អ្នកគ្រប់គ្រងលើកទឹកចិត្តអ្នកគ្រប់គ្រងក៏ប៉ុន្តែសំនឹងស៊ីបែរជាស្ពាយថង់មួយទៅយកលុយពីពលករនៅកូរ៉េអាហ្នឹងជារឿងរបស់គាត់យើងចាំតាមដានមើលពីព្រោះថាឃើញព័ត៌មានថាគាត់នឹងទៅកូរ៉េតែមិនដឹងជាទៅថ្ងៃណាអឺហ្សូលីរឿងសានបន្ធឿនដល់ណាហើយពូបាទរឿងសានបន្ធឿនហ្នឹងក៏យ៉ាងដែរបាទដូចគ្នាយើងនឹងជំរុញឲ្យខាងតុលាការលោកនឹងចាត់ចែងឲ្យបានលឿនបន្តិចនៅសប្តាហ៍ក្រោយនេះខ្ញុំបាទនឹងឡើងទៅផ្ទាល់តែម្ដងបាទបើសិនជាមេធាវីគាត់រវល់ក៏ខ្ញុំទៅខ្លួនឯងដែរបបាក់ដែរព្រោះថាសម័យឥឡូវគេផ្នែកច្បាប់ហ្នឹងគេធ្វើការអីគេពឹងពាក់ទៅលើមេធាវីឬអីចឹងទៅបាទជុំកាលមេធាវីដែលយើងពឹងពោនោះការងារគាត់បន្តិចតែខែតនេះបន្តិចតែខែតនោះអញ្ចឹងបើករណីណាខ្លះបើសិនជាយើងបន្ទាន់យើងទៅខ្លួនឯងខ្លះទៅបាទតាឈប់និយាយរឿងបងផៃវណ្ណៈទៅហេតុអីក៏ឲ្យឈប់និយាយហេតុអីអូនមិនបានជាឈប់ឲ្យនិយាយថៃដូចជាមិនមានមូលដ្ឋានអីដែលថាយើងមិនត្រូវហាមឃាត់មិនឲ្យនិយាយទេគាត់និយាយរឿងគេបានគេនិយាយរឿងគាត់បានអាហ្នឹងវាជារឿងធម្មតាតាបាទគាត់ថាយើងធ្វើម៉េចគ្រប់គ្នាណាអង្គពុកប្រាជ្ញយើងគ្រាន់តែសុំផ្ដាំថាការនិយាយស្ដីចេញនៅក្នុងឡាយសូការសរសេរអត្ថបទផ្សេងផ្សេងនៅក្នុង Facebook ក៏បីត្រូវប្រយ័ត្នប្រយែងផ្លូវច្បាប់សុំផ្ដាំតែប៉ុណ្ណឹងទៅបានហើយបើសិនជាជុំការយើងសរសេរចេញទៅដោយកំហឹងពុះពោអារម្មណ៍របស់យើងពោពេញទៅដោយកំហឹងពុះពោអាចរមែងនឹងប្រះចាកផ្លូវច្បាប់អញ្ចឹងគេអាចចោទប្រកាន់យើងបានជុំការវាអាចអញ្ចឹង
ខ្ញុំឃើញអ្នកលេង Facebook អាងអីអាងលុបចោល delete ចោលផុសព្រឹបបាទបាន1ម៉ោង2ម៉ោងក្រោយមើលទៅបែបនេះអញសេទៅខុសឬមួយក៏អញនិយាយទៅខុសលុបចោលបាទការលុបចោលពីក្នុង account របស់ខ្លួនវាជារឿងមួយវាបានតែមួយជ្រុងទេតែបើសិនជាមានគេថតទុកគេ download ទុកទោះជាយើងលុបចោលបាត់ក៏តឡាការគេនៅតែយកធ្វើជាបន្ទុកបានដល់ដែរបងប្អូនយល់ដែរទេយល់ទេចំណុចនឹងមួយប្រយ័ត្នប្រយែងចុះបងលេង Facebook ឲ្យប្រយ័ត្នណាបងប្អូនរាប់ទាំងបាត់រាប់ទាំងបាត់ comment ឡើងទៅបងប្អូនមានឃើញផ្កាយមួយម្នាក់នៅសៀមរាបជាប់គុកបាត់ទេឈ្មោះស្អីគេនោះហើយអតីតផ្កាយមួយមិនមែនបច្ចុប្បន្ននឹងផ្កាយមួយទេអតីតកាលផ្កាយមួយឈ្មោះអីគេទេឥឡូវជាប់គុកបាត់ហើយជាប់គុកបាត់អានឹងលេង Facebook ណាប្រចាំប្រយែងផងណាបាទខ្ញុំមិនចាំឈ្មោះគាត់ទេតែឃើញគេផុសអធិស្ឋានទាំងតាសវណ្ណនេះសំបីតែឈ្មោះក៏មិនចាំអើបើវាអត់ចាំមែនមើលឲ្យចោលតែក៏ដឹងអង្គរឿងដែលឲ្យឈ្មោះមិនទន្ទេញវាអត់កើតបាទហើយថ្ងៃនេះក៏សង់សូមជម្រាបបងប្អូនថាព្រឹកមិញម៉ោង7ព្រឹកនៅទីក្រុងភ្នំពេញវាត្រូវនឹងម៉ោង7យប់នៅឯសហរដ្ឋអាមេរិកភាគខាងកើតជាមសុកបានបើក account ចាស់របស់គាត់ live ឡើងវិញហើយបាទសូមជម្រាបប្រិយមិត្តដែលនិយមស្ដាប់ចេមសុកសូមជ្រាបផងថាចេមសុកមានវត្តមានក្នុង Facebook វិញហើយចេមសុកមិនប្រើ account ថ្មីទេគឺប្រើ account ចាស់របស់គាត់ដដែលដែលមានអ្នក follow ដល់ទៅជាង60,000អ្នកអ្វីដែលចេមសុកផុសអ្វីដែលចេមសុកឡាយរាប់ឆ្នាំមកហើយគឺនៅពេញបឹកគ្មាននរណាលុបរបស់គាត់សូម្បីតែមួយតួអក្សរអូខេចឹងសូមជូនព័ត៌មាននេះផងសម្រាប់អ្នកដែលចូលចិត្តចេមសុកក៏ជួយត្រេកអរអ្នកដែលមិនសប្បាយចិត្តជាមួយនឹងចេមសុកគេកំពុងតែលុះប្រលឹងអាចំអាចេមសុកនេះមកវិញដដែលចឹងបានថាក្បាច់ចេមសុកមិនសមាញ់ណាបាទបាទអាហ្នឹងក៏តែចង់ជូនជ្រាបប៉ុណ្ណឹងខ្លីៗខ្ញុំចង់ជម្រាបជូនពីរឿងព័ត៌មានមួយដែលខ្ញុំឃើញវិទ្យុអាស៊ីសេរីគេបានផុសឡើងហើយខ្ញុំចង់លើកបញ្ហានេះដើម្បីធ្វើការបកស្រាយពីព្រោះអានេះគេហៅថាព័ត៌មានព័ត៌មាននៅលើសង្គម Facebook នៅក្នុងស្រុកខ្មែរនេះក៏ដូចជានៅលើពិភពលោកគឺវាមានតែ2ទេគេញែកចេញតែ2ទេព័ត៌មានមួយពិតនិងព័ត៌មានមួយមិនពិតព័ត៌មានដែលពិតយើងគ្រាន់តែស្ដាប់មើលទៅយើងដឹងតែម្ដងថាហ្នឹងវាពិតតែអាព័ត៌មានមិនពិតនេះពិតជាពិបាកបែងចែក
គេចេះសរសេរគេចេះនិយាយគេចេះខ្លែមអាចស្ដាប់ទៅដូចជាពិតអាចស្ដាប់ទៅដូចជាមិនពិតមែនបច្ចេកបងប្អូនយល់ទេឥឡូវឧទាហរណ៍ព័ត៌មានពិតព័ត៌មានពិតដូចឡានបុកនិស្សិតស្រីម្នាក់ឆ្នាំទី4ស្លាប់បាត់អាហ្នឹងពិតទេពួកស្លាប់មែនដល់ទៅព័ត៌មានអត់ពិតវាចេញមកធ្វើឲ្យយើងសង្ស័យហីពិតហើយពិតចេះវិញអោម្ដងទៅគេសរសេរថាម្ចាស់ឡានរិនរវើនោះបានប្រកែកថាមិនមែនកូនស្រីគាត់បើកទេគឺជាតកងឡានឥឡូវតកងឡានរត់បាត់ហើយហេឃើញទេអានោះមួយទៅដល់ឡាចុងបញ្ចប់ដល់គេឆែកមើលកាមេរ៉ាសវត្ថិភាពគេ slow ឲ្យយឺតទៅទើបឃើញថាអឺកូនស្រីនោះមែនអញ្ចឹងឃើញទេឃើញព័ត៌មានហ្នឹងអាពិតហើយនឹងអាមិនពិតហ្នឹងឃើញធ្វើឲ្យយើងវង្វេងទេអូខេអព័ត៌មានអត់ពិតមួយទៀតឥឡូវនឹងចេញមួយទៀតគេថាហេតុតែអ្នកមានលុយគេកំពុងតែផ្សាយថាកូនស្រីដែលជាអ្នកបើកឡានរិនរវើនោះត្រូវបានប៉ូលីសគេបដូរឡានបដូរឡានហើយបដូរមនុស្សឲ្យទៅជាប់គុកជំនួសបាត់ទៅហើយមានតែអញ្ចេះទៅទៀតហេតុតែគេមានលុយបងប្អូនមានឃើញព័ត៌មានអញ្ចឹងអត់អញ្ចឹងវាបល់មិនដឹងអាណាពិតមិនដឹងអាណាមិនពិតគេថាកូនស្រីនោះបានពាក់ម៉ាស់មុខរត់យ៉ាងលឿនគេចពីកាមេរ៉ាអ្នកកសែតអ្នកកសែតខ្លះធ្វើអត្ថាធិប្បាយថាសមត្ថកិច្ចមានចេតនាបិទបាំងមិនចង់ឲ្យគេថតកូនស្រីនោះទេដូចជារហ័សរហួនដូចជាធ្វើដូចជាស្អីធំធំណាស់ចឹងហើយឡើងឡានផ្លេតឡើងឡានហើយនឹងគឺថាព្យាយាមបើកច្រែចុះច្រែឡើងដូរឡានដូរលេខឯណាអេខ្ញុំដល់ឃើញព័ត៌មាននឹងខ្ញុំក៏មិនវិញដែរយើងមិនដឹងអាបែងចែកថាអាណាពិតឬមួយក៏មិនពិតមែនដែរទេបងប្អូនឃើញមានបងប្អូនណាទទួលព័ត៌មានអញ្ចឹងឯងឥឡូវដល់ត្រកគេដាក់ការសង្ស័យថាក្មេងស្រីនោះចេញពីតុលាការទៅអាខ្លះថាដេកនៅព្រៃសអាខ្លះថាអេនៅពេស៊ីអាខ្លះទៀតថាអត់មានទេគេដូរទូបាត់ហើយគេដូរបាត់ហើយគេបដូរអ្នកទោសហេគេឲ្យអ្នកទៅដេកជាប់គុកនឹងជំនួសជួលក្មេងស្រីណាផ្សេងឲ្យទៅដេកជាប់គុកវាមានរឿងអញ្ចឹងវាច្រើននៅក្នុងសង្គម Facebook គឺវាច្រើនអញ្ចឹងបានថាខ្ញុំនៅតែនិយាយដដែលហើយដដែលទៀតថាអ្នកនាំពាក្យប៉ូលីសក៏មានអ្នកនាំពាក្យ PM ក៏មានអ្នកនាំពាក្យក្រសួងនេះក្រសួងនោះក៏មានគ្រប់ទាំងអស់ក៏ប៉ុន្តែអស់លោកអ្នកនាំពាក្យទាំងអស់នោះប្រតិកម្មយឺតពេកហើយធ្វើឲ្យព័ត៌មានទាំងឡាយទាំងពួងវិលដូចអាចក្នុងឈ្នៀងអញ្ចឹងណាពួកយើងជាអ្នកអាស្រ័យព័ត៌មាននេះយើងញែកបញ្ហានេះវាអត់ដាច់វាអត់ដឹងអាមួយណាពិតអាមួយណាមិនពិតរហូតដល់ទៅគ្រាន់តែអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលបកកើតឡើងដល់ទៅមួយក្រុម30អ្នកឯណោះក៏ប៉ុន្តែព័ត៌មានមិនពិតនៅតែជាបញ្ហានៅតែជាបញ្ហា
មែនឬមួយក៏មែនបងប្អូនជាធម្មតាចោលវាកើតមុនពលិះហើយក៏ប៉ុន្តែអប្រតិកម្មរបស់អ្នកនាំពាក្យនោះវាយឺតណាស់វាយឺតណាស់បងប្អូនយល់ឃើញតែអញ្ចឹងដែរទេអូខេឥឡូវបងប្អូនមើលការផុសមួយការសរសេរអត្ថបទមួយរបស់អាស៊ីសេរីនេះអានេះក៏ជាព័ត៌មានបំពល់មួយដែរអានេះបំពល់ធំបងអ្នកធ្វើការងារតកតងបរិស្ថាននិងពលរដ្ឋរស់នៅរាជធានីភ្នំពេញយល់ថាការទិញនាវាអគ្គិសនីពីប្រទេសទួគីមិនមែនជាដំណោះស្រាយល្អចំពោះវិបត្តិដាច់ភ្លើងនោះទេពួកគេសង្ស័យថានេះជាល្បិចរបស់របបក្រុងភ្នំពេញយកលេសដើម្បីសាងសង់ទំនប់វារីអគិសនីបន្ថែមទៀតអូខេបងប្អូនអានចប់ហើយឬនៅខ្ញុំខ្លាចបងប្អូនអានមិនទាន់ចប់ទើបមិនហ៊ានបដូរប្លង់បើអានចប់ហើយខ្ញុំបដូរប្លង់ហើយខ្ញុំនឹងព្យាយាមធ្វើអត្ថាធិប្បាយពន្យល់អំពីអត្តបទរបស់អាស៊ីសេរីមួយនេះនេះអាស៊ីសេរីនេះបងប្អូនឃើញនៅអូខេអានចប់ហើយណាអូខេបន្ទាប់ពីអានចប់ហើយតើបងប្អូនយល់អំពីគោលបំណងរបស់អាស៊ីសេរីដែរទេឆ្លើយមានអ្នកណាអាចឆ្លើយយ៉ាងខ្លីថាអាស៊ីសេរីមានគោលបំណងអ្វីដែរឃើញទេយើងកំពុងតែខ្វះខាតអគិសនីក្រោមហេតុផលដោយសារតែវារាំងអត់មានកក់ខែវារៀងពីទាំងវៀតណាមក៏ខ្វះទាំងថៃក៏ខ្វះសត្វតអ្នកខ្វះអគិសនីយើងក៏ខ្វះដែរពីព្រោះយើងដើរដោយចរន្តទឹកទឹកភ្លៀងទំនប់វារីអគិសនីវារុញទូកប៊ីនទើបមានភ្លើងឲ្យយើងប្រើតើវាចង់បំពុលថាម៉េច?វាសរសេរក្នុងនាមថាអ្នកធ្វើការងារតកតងនឹងបរិស្ថាននេះមួយនឹងវាប្រើពាក្យនឹងពលរដ្ឋរស់នៅរាជធានីភ្នំពេញហើយវាមកស្ទង់មតិពីអង្ការបងប្អូនយល់អត់ឥឡូវបងប្អូនដែលរស់នៅទីក្រុងភ្នំពេញនេះយល់ស្របតាមអាស៊ីសេរីវាទៅសេនឹងអត់វាគប្បីតែបងប្អូនទាំងអស់គ្នានាំគ្នាចេញឃ្លីបជេររាយពួកអាស៊ីសេរីថា never អើយអញដាក់នៅភ្នំពេញតែអញគ្មានយល់ដល់ឯងទេវាថាអ្នករស់នៅទីក្រុងភ្នំពេញប្រជាពលរដ្ឋរស់នៅទីក្រុងភ្នំពេញយល់ដូចវាទៅសេអញ្ចឹងថានេះគឺជាការយកលេសមួយរបស់រាជរដ្ឋាភិបាលដើម្បីនឹងបង្កើតវារីអគិសនីបន្ថែមទៀតអូខេឥឡូវចាំសួរប្រិយមិត្តសិនយើងដឹងហើយថាយើងខ្វះអគិសនីយើងបានឮថារាជរដ្ឋាភិបាលខ្ញុំក៏មិនដឹងថាទៅទិញឬមកទៅជួលទេឥឡូវនេះវានៅអត់ច្បាស់អាកន្លែងហ្នឹងទៀតអ្នកខ្លះថាទៅទិញនាវានឹងផ្ដាច់តែម្ដងទៅយកមកទុកប្រើហ្មងអ្នកខ្លះថាអត់ទេទៅជួលតែ2-3ខែទេ
ពេលដែលយើងមានអគ្គិសនីប្រើគ្រប់គ្រាន់គេដឹកយកទៅវិញអើយអានេះវាផលិតភ្លើងរបស់ប្រទេសទួរគីហ្នឹងឥឡូវបងប្អូនណាដឹងច្បាស់មានបងប្អូនណានៅខាងអឺរ៉ុបអត់សូមជួយប្រាប់ទៅមើលឲ្យច្បាស់មើលទិញឬមើលក៏ជួលខ្ញុំអូខេឥឡូវទិញឬមួយក៏ជួលអាហ្នឹងទៅតាមរឿងវាសិនចុះព្រោះខ្ញុំអត់ច្បាស់ទេតែវាបែរជាដាក់ការចោទប្រកាន់ថារាជរដ្ឋាភិបាលនេះរៀបចំឧបាយកលនៅបន្តចេះដើម្បីបានលេះបង្កើតវារីអគិសនីបន្ថែមទៀតអូអ្នកខ្លះថាជួល3ឆ្នាំហឺក៏ល្អបាទជួលក៏ល្អបាទបាទសម្ដេចថា3ឆ្នាំអូខេបាទអរគុណច្រើនខ្ញុំវាច្រឡោះប្រហោងដែរបាទចំណុចហ្នឹងស្ដាប់លោកអត់តន់បាទបាទជួលបងចង់ជួលតែជួលដល់3ឆ្នាំបាទអូខេអេនិយាយរឿងផ្ទះខ្ញុំឥឡូវខ្ញុំអត់មានខ្វះទេខ្ញុំមានសូឡាខ្ញុំនៅលើដបូលផ្ទះរាល់ថ្ងៃណាសាក់ដាច់ភ្លើងឥឡូវហ្នឹងមើល Wi-Fi ចឹងនៅដើរប្រលបាទ No problem អត់អីទេខ្ញុំប្រើសូឡាសាក់ដាក់អាគុយ2អូខេអាហ្នឹងយើងមានលទ្ធភាពអាហ្នឹងយើងមិនបញ្ហាតែសម្រាប់បងប្អូនដែលអត់លទ្ធភាពម៉ាស៊ីនភ្លើងក៏ឡើងថ្លៃណាអូខេប្រេងសាំងប្រេងមាសុតក៏ឡើងថ្លៃស្របពេលនេះក៏ប៉ុន្តែយើងចង់សួរយោបល់ប្រជាពលរដ្ឋខ្មែរឥឡូវបងប្អូនជួយមើលអត្ថបទវាម្ដងទៀតអ្នកដែលមកក្រោយខ្ញុំបាទចង់សួរប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសចង់សួរថាបើសិនជារាជរដ្ឋាភិបាលលោកនឹងប្រឹងប្រែងសាងសង់ទំនប់វារីអគ្គិសនីបន្ថែមទៀតតើបងប្អូនសប្បាយចិត្តដែរអត់គ្រប់គ្រងដែរទេឆ្លើយសំណួរម្ដងទៀតបើសិនជារដ្ឋាភិបាលមានគម្រោងសាងសង់ទំនប់វារីអគ្គិសនីបន្ថែមទៀតនៅពេលពេញស្រុកខ្មែរតើបងប្អូនឯកភាពដែរទេបើឯកភាពសូមខមមិនថាអូខេម្នាក់មួយបើមិនឯកភាពទេសូមខមមិនថាអញអត់ឯកភាពទេសឹកចិត្តដឹកច្រឡោះឆ្លើយមិនសិនមកបងប្អូនសូមជួយឆ្លើយតើបងប្អូនគ្រប់គ្រងឲ្យរាជរដ្ឋាភិបាលសាងសង់ទំនប់វារីអគ្គិសនីបន្ថែមទៀតដែរឬទេបើគ្រប់គ្រងសូមខមមិនអូខេឬក៏ខមមិនថាគ្រប់គ្រងបើមិនគ្រប់គ្រងទេសូមខមមិនថាអញមិនគ្រប់គ្រងទេអញសុខចិត្តងងឹតសុំធ្វើប្រជាមតិតើមានខ្មែរប្រមាណអ្នកដែលប្រឆាំងជាមួយនឹងការសាងសង់ទំនប់វារីអគ្គិសនី
อาซีสระใหญ่มือพองอาจุนจันบดให้มือไหลจะมาตาปูรัดขมายป่นมานพิร้อยได้ประชังเกี่ยมวยหนังแพนกาสร้างสังตุ่มนกเวรียกิสนีระบารัดเมียนแต่ปูอาได้ประชังออกไอ้กับมุกนังตีได้แต่งแต่ดาบมพอกบมพลได้แต่งแต่ดาญุญงเอาประเชียวปูรัดก็ได้กระหายถ้าเข้าไปปฏิทานกับไปเชื่อพุทธธรรมนะแต่เป็นนายยันทื่อตำนบอยู่ที่อากิสันนี่ในขนมเองขนมอ่างนักตะเกตเตอร์สำอางอ้อยสะอาดส่งไปแต่หมวยดำหมวยกุลรึกมวยก็เกี่ยวกับเจ้าได้เกคลาดกับนักชื่อกับนักรึกสำรามกุลปรีต่างหูฉน้ำนามวยเวียนนั่งอันได้เข้าโจลหมกเทือ่อยแกงตัวบินคอยตัวบินหรือบอกกี้จังกี้สำอางอย่างสะอาดขนมอ่างลูกปุ๋ยเวียสไลต์โฮยุ่มปุ๋ยเวียสไลต์ถักติ๊กตีเอาให้ปฏิทานให้เลยเวทเซจังมอนจังตาเวียนเวียนบ่มนองไอ้ไอ้เปิดประกาศปุ๊อาชกายประชังต่างอ่อนนี่ปุ๊อาชกายบุ๋งเวียนชีตต่างอ่อนนี่เวียเมียนเจตนาตายมาอย่างกดทเวงไม่เอาไปประชีพประรักขมายยืนในคลองสกนี่รู้เนื้อเวทนี้ด้วยสัตว์ด้วยเทียดอันนั้นเติบเวียสบายจัดนี่คือจิตเจตนาระบอบีเจตนาระบ่าอามาซีบุ๋งเวงชีดซ้ำแรงซีอามเมอเตียมนี่วีบังเกิดกาโคสนาระบ่วีทเวมักเรียแรงรัวกาก่อสร้างสมติพร้อมเซ็งเซ็งตัวยางสับประกอบแต่ก่อสร้างเวรีกิสนี้ก็วีประชังได้เวดาดดเวดารูลเวดาบังพ่อเวดาบังพ่อลำใบอ้อยไปเชียวปรัดเรียแรงกมอยึงอาจก่อสร้างอกิสนีบาลกันเนี่ยดีไหมแต่ปะนะแม้หรือมุ้ยก่อมแม่เวียจังอ้อยยึงเราเฮมเราห้ามอัดตึกเผลออัดเพลิงเผลอเวียบานแหละนั่งดำใบเวียประหาท้าโลกนิยรัฐมันใจฮุนแซนนี่สมัติเพียบขนมกาดักนอมไม่แต่ปะนะกูดังหนึ่งโยบายกินเลี้ยงแต่งจังแต่ช่องชื่อเจ้าท่าประเชียร์พอรับขมายตูเตียงประเตมาลองดิปู่อ้ายกันแต่ใส่ปู่อ้ายกันแต่บําปูลก็ฮอกปู่ไอ้กันตายปราชัยประชียวปูรัดแล้วฉลาดจึงมุนเจ๊จึงมุนให้บอบบานบังกุยสตับอังปุกปลายยืนเทียดเตอร์สตับอาโซนดราเตอร์สตับอาหลงจับปล่อยสตับเลนโจลมปีผัวปู่เวียนี่ยีอัดเมียนโยพอลประโยชน์จะบอกปฏิจิตรโยกมกเถื่อจิตใจมกเทอาลูมาไงมาไงเวียนยีถ้าเธอไม่เอาไว้แต่บ้านบังอับเรียกระทับบ้านเธอไม่เอาไว้แต่ปัจเจียปรัดขมายบ้านเวทนีเธอไม่เอาไว้แต่ปัจเจียปรัดขมายนั่งคังระทับบ้านให้ความตรอสมอย่างซีอันนั้นวิจิตรยุทธศาสตร์ระบบปุ๋ยโอเคขยมสมบรรจับเรื่องใครนี่ตำนี่เรื่องเวรียกิสนีนี่ปัญหานี่หายเกี่ยหายท่าปอดเมียนบำปลจังหายตืบจีอังปลุกปลายจะบ่ยืงเลิกยกหมกนี่ขมีนเจตนาไอเตกรอนแต่จังจุมเรียบบองโอนโซเมตา
ទទួលយកព័ត៌មានត្រូវចេះបែងចែកពេលដែលទស្សនាព័ត៌មានពេលដែលស្ដាប់ព័ត៌មានពេលដែលអានអត្ថបទព័ត៌មានមិនថាព័ត៌មានរបស់ខាងណាឬខាងណីទេបងប្អូនអានទាំងអស់ចុះស្ដាប់ទាំងអស់ចុះតែគប្បីត្រូវចេះប្រើសម្បញ្ញៈនៃការរិះគិតថាតើព័ត៌មាននេះល្អឬមួយក៏មិនល្អតើព័ត៌មាននេះបម្រើឲ្យផលប្រយោជន៍ជាតិឬមួយក៏មិនបម្រើឲ្យផលប្រយោជន៍ជាតិសុំអង្វរប្រិមិត្តគ្រាន់តែសុំឲ្យបែងចែកតែប៉ុណ្្នឹងបានហើយឥឡូវមានរឿងមួយទៀតរឿងនេះពួកគេកំពុងតែបន្តបង្អាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជានាយករដ្ឋមន្ត្រីដែលអន់បំផុតដឹកនាំប្រទេសបែជាហាមាត់សុំក្បាលម៉ាស៊ីនរថភ្លើងចាក់ចាក់ពីចិនពីកូរ៉េឬក៏ពីជប៉ុនឬក៏ពីរុស្ស៊ីលក្ខណឹងឡាក់មានបងប្អូនណាបានទទួលព័ត៌មានអំពីការបន្តបង្អាប់របស់ពួកគេដែរទេទាំងអត្តបទទាំងការចេញឡាយសូគេថានាយករដ្ឋមន្ត្រីខ្លាសេដ្ឋកិច្ចកម្ពុជាអោនក្បាលធ្វើថោកទាបធ្វើឲ្យខូចពូជខ្មែរទៅសុំក្បាលម៉ាស៊ីនរថភ្លើងចាស់ចាស់ពីគេយកមកប្រើដោយសារតែក្បាលម៉ាស៊ីនរបស់ក្រុមហ៊ុនគិតម៉េងហ្នឹងវាប្រើការអត់កើតគេប្រើពាក្យនោះដោយអូស្លូថាកំពូលអ្នកសុំទានលើលោកអីជាដើមតែសម្រាប់អង្គប្រុសប្រាជ្ញយើងយើងយល់ផ្សេងពីអស់លោកសម្រាប់ប្រជាពលរដ្ឋខ្មែរយល់ផ្សឹងពីអស់លោកថោកអីនឹងដៃថ្លៃអីនឹងមាត់ធ្វើម៉េចឲ្យតែប្រជាឲ្យតែប្រទេសជាតិខ្លួនបានរីកចម្រើនត្រឹមហាមាត់សុំគេឬខ្ចីគេកើតមកជាឪពុកម្ដាយដើម្បីឲ្យកូនមានសេចក្តីសុខមានរឿងអីត្រូវប្របាក់ហាមាត់ហ៎ហ៎មើលបងប្អូនពិចារណាមើលបើគេឲ្យមកមិនល្អអាបើគេមិនឲ្យមកហីទៅថោកអីដងដៃថ្លៃអីដងមាត់ហ៎លោតែទូតជប៉ុនគាត់លឺអញ្ចឹងស្រាប់តែគាត់មិនមែនរុញឲ្យអាចាស់ណាគាត់ហ៎យកអាថ្មី5គ្រឿងហ្មងមិនដាច់ឧបមាណាអូអញ្ចឹងក៏អញ្ចឹងណាយកក្បាលរត់ភ្លើង10គ្រឿងមកណាកូរ៉េមកអញ្ចឹងណាមកដល់ព្រៀតហើយអានឹងប្រយោជន៍របស់ណាគេប្រយោជន៍របស់ហ៊ុនសែនឬក៏ប្រយោជន៍របស់ប្រទេសជាតិទាំងមូលហ៎ហ៊ុនសែនហ្នឹងសុំយកទៅដាក់ផ្ទះគាត់ហ្នឹងឯងក្បាលទេភ្លើងហ្នឹងសុំមកដើម្បីឲ្យនរណាហ៎ពួកអាឈួតពួកអាប្រឆាំងងងើលពួកអាល្ងង់ពួកឯងកើតមកណាអញ្ចឹងហើយបានណាខំវាសនាជេរមិនខុសហ៎គេហៅថាអាឈាមថោកអញមិនចង់ចាក់វីដេអូខំវិសនាជេរម្លាយពួកអញអូខេឥឡូវនេះថ្ងៃនេះវាត្រឡប់ធៀបហើយកាលពីម្សិលមិញយើងបានឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីប្រជុំនៅគណៈរដ្ឋមន្ត្រីថាលោកនឹងដកសំទោសគិតម៉េងហើយនឹងដកសិទ្ធិ
គ្រប់គ្រងផ្លូវជាផ្លូវដែករបស់ជាតិផ្លូវអទេសភ្លើងពីភ្នំពេញទៅកំពង់សោមហ្នឹងឥឡូវនេះគិតមែងខ្ញុំក៏មិនដឹងថាតើទៅបានអង្វរកឬមួយក៏យល់ព្រមធ្វើកិច្ចសន្យាយ៉ាងដូចម្តេចទេឥឡូវនេះរាជរដ្ឋាភិបាលសម្រេចបន្តឲ្យក្រុមហ៊ុនរបស់គិតមែងធ្វើអាជីវកម្មលើផ្លូវដែកភ្នំពេញកំពង់សោមដកដែកក៏ប៉ុន្តែគិតមែងបានធ្វើកិច្ចសន្យាស្អីខ្លះជាមួយនឹងរដ្ឋាភិបាលអាហ្នឹងយើងអត់ដឹងទេតែយើងសង្ឃឹមថាផ្លូវដែកភ្នំពេញកំពង់សោមត្រូវតែដំណើរការឲ្យបានល្អជាងមុនទី1ល្បឿនទី2តម្លៃទី3ត្រូវតែប្រឹងតាក់ទាញកុំឲ្យការដឹកជញ្ជូនតាមរថយន្តលើទ្រូងផ្លូវលេខ4យ៉ាងហោចណាស់ឲ្យបាន 50% បើសិនជាទុកពេលឲ្យក្រុមហ៊ុន Royal Group ធ្វើកិច្ចការនេះឲ្យបាន3ខែបើសិនជា3ខែកន្លងផុតទៅរថភ្លើងកម្ពុជានៅតែប្រើប្រាស់អាក្បាលធននេះតទៅទៀតនេះបងប្អូននេះខ្ញុំសង្ឃឹមថាយើងនឹងស្រែកទៀតពីព្រួយអ្នកដែលស្រែករឿងរថភ្លើងនេះគឺខ្ញុំបាទហើយនឹងចែមសុខរួមទាំងលោកនាយករដ្ឋមន្ត្រីតែឥឡូវនេះគិតមែងបានទៅអង្វរករាជរដ្ឋាភិបាលឬក៏ទៅសន្យាអ្វីជាមួយនឹងរដ្ឋាភិបាលណាបាទសូមធ្វើបន្តហើយនឹងមានយន្តការរៀបចំពីភ្នំពេញទៅប៉ោយប៉ែតហ្នឹងអាហ្នឹងឲ្យទៅស្តង់ដាជាមួយនឹងភ្នំពេញទៅកំពង់សោមហើយយើងចាំមើលស្នាដៃរបស់លោកសុនចន្ទផលតើលោកធ្វើបានដែរទេខ្ញុំជឿថាអញ្ចឹងមនុស្សសម្ដេចលោកទុកឱកាសឲ្យទុកឱកាសឲ្យហើយខ្ញុំជឿថានេះគឺជាឱកាសចុងក្រោយបំផុតរបស់អស់លោកហើយរបស់អស់លោកហើយណាអស់លោកមើលនេះគួរទេគួរក៏បីមានទេអាម៉ាក់នេះណាកម្ពុជាចង់ឃើញអាម៉ាក់ហ្នឹងយល់ដែរទេគិតមែងកម្ពុជាចង់បានអាម៉ាក់ហ្នឹងបាទនិយាយឲ្យវាអស់ចឹងរបងទៅម៉ែណាត្រុយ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 រត់ភ្លើងតាំងពីសម័យសង្គមរាស្ត្រនិយមក៏រត់ល្បឿនបាន70គីឡូម៉ែត្រក្នុងមួយម៉ោងដែរតាំងពីទសវត្ស60ផ្លាយហើយមកដល់2019ហើយបើរត់30គីឡូម៉ែត្រក្នុងមួយម៉ោងហួសហេតុពេកហ៎ហួសហេតុពេកហ៎មើលសម្រួលផ្លូវថ្នល់ហ្នឹងឲ្យវា
ឲ្យវាលយមើលរត់ឲ្យបាន100គីឡូម៉ែត្រក្នុងមួយម៉ោងមើលហើយរៀបចំកំពង់ផែមួយនៅទីក្រុងភ្នំពេញឬនៅម្ដុំកបោលឬមួយក៏ម្ដុំណាធ្វើឲ្យស្រួលបួលមើលហេទីលានសម្រាប់ផ្ទេរផ្ទាត់សម្រាប់ផ្ទេរកុងតឺន័រធ្វើឲ្យធំឡើងមើលឲ្យដាក់ឲ្យបាន10,000កុងតឺន័រនៅនឹងអាដេញណែជីក្រុងភ្នំពេញទាំងមើលមើលធ្វើឲ្យវាណានៃតិចមើលឲ្យមកតាំងពីស៊ីតែនប្រេងមកតាំងពីកុងតឺន័រឲ្យវារត់លើរត់លើខ្សែរត់ភ្លើងទាំងអស់មើលឲ្យទ្រូងផ្លូវជាតិលេខ4ហ្នឹងរត់តាឡានទូទូទៅបានហើយបើថាមិនបានជួយដឹកអ្នកដំណើរទេក៏ហីទៅចោះជួយតែដឹកធ្វើម៉េចដឹកតែរឿងបញ្ហាកុងតឺន័រទី1លឿនសវត្ថិភាពណែទី1លឿនសវត្ថិភាពថោកអានឹងវាចឹងហើយយើងមើលឃើញអញ្ចឹងបងប្អូនណាបាទពួកយើងឃើញព័ត៌មាននឹង Fresh News គេបង្ហោះចេញមកអញ្ចឹងថាគិតមែងនៅបានមានសិទ្ធធ្វើបន្តហើយអូខេឥឡូវនេះវាឃើញមានរឿងព័ត៌មានមួយទៀតឃើញព័ត៌មានមួយទៀតដែលជាព័ត៌មានរសើបដែរដំណឹងនេះខ្ញុំអត់ច្បាស់អត់ច្បាស់ច្បាយក្រុងអ្នកនាំពាក្យច្បាយក្រុងភ្នំពេញក៏អត់ច្បាស់ដែរនេះដំណឹងស្អីគេមានតែណាឆ្លើយត្រូវមានបងប្អូនណាឆ្លើយត្រូវខ្ញុំអត់ប្រាប់មុននេះមានបងប្អូនណាដឹងរឿងហ្នឹងអត់ខ្ញុំបង្ហាញរូបប៉ុណ្ណឹងមានណាអាចជួយត្រូវតែរឿងអីអត់សុំខមមិនមករឿងហ្នឹងកំពុងតែក្តៅកាហាយសម្បើមដែរកំពុងតែផ្ទុះក្នុងសង្គម Facebook ដែរមានអ្នកណាឆ្លើយត្រូវអត់រឿងអីគេសុំខមមិនមករឿងលុបតលេបស័កចាក់ដីអើយមិនចេះអស់រឿងមែនស្រុកខ្មែរបងប្អូនរឿងនេះបានคลายទៅជារឿងដែលគេប្រើពាក្យថាកុំអីខ្ញុំមិនជឿក្បាលលើករឿងហ្នឹងទេបងប្អូនកុំអីខ្ញុំអត់ជឿក្បាលលើករឿងហ្នឹងទេដោយសារតែខ្ញុំឃើញអ្នកលេង Facebook មួយចំនួនគេប្រើសំនួនវោហារបស់គេថាប្រទេសកម្ពុជាត្រូវបាក់ឈ្មោះទន្លេ4មុខវានៅសល់តែទន្លេ3មុខហេហើយខ្ញុំវាអីមិនកើត
បងប្អូនណាមានឮពាក្យគេនិយាយថាកម្ពុជាលែងមានឈ្មោះទន្លេចតុមុខទៀតហើយមានបងប្អូនណាឮអត់គេនិយាយអញ្ចឹងមានបងប្អូនណាឮអត់ឮទេនេះរឿងវានៅកន្លែងនេះនេះវាមានទុកចឹងវាមានលុបដីចឹងមែនហ្នឹងបងប្អូនយល់ថាម៉េចឥឡូវសុំសួរយោបល់បងប្អូនហើយយល់មិនដែរបានឃើញហើយឮទៀតបាទអ្នកខ្លះថាអត់ល្អអឺហឺប្រហែលជាធ្វើច្រាំងទីដឹងច្រាំងមានហើយបាទច្រាំងចាក់ជាបេតុងមានហើយទាំងសងខាងមានអ្នកណាយល់ថាម៉េចមកគ្រឹះតុបមកអ្នកខ្លះថាមិនគួរអញ្ចឹងទេអ្នកខ្លះថាប្រកាសជាមានខ្សែធំហើយហេមិនទូចទេរឿងកោះពេជ្រមួយនេះមិនដឹងមកគួរតែជ្រាបទេអូខេចង់សុំយោបល់អ្នកខ្លះថាខ្លាចបាក់ច្រាំងអ្នកខ្លាចទៅសេតផែធ្វើសួនហើយហាត់ប្រានទៀតអាយ៉ាហាត់ប្រាណនេះនៅកដាលទឹកនោះវិញគេធ្វើបាតទេដឹងពូចាក់ទៅមុខនៅវាំងមិនទន្លេទេទៅជាអូហើយបើពិតមែនមិនល្អហឺអ្នកខ្លះទៀតថាមិនហ៊ាននិយាយអ្នកខ្លះថាបើទប់ត្មងទៅមិនបាច់ធ្វើស្ពានទេអ្នកខ្លះថាធ្វើផ្លូវតែធ្វើផ្លូវស្អីនៅអីនេះកដាលដៃអានឹងគេហៅថាដៃទន្លេបងប្អូនបានមើលឃើញរូបភាពអញ្មាញ់ហើយណានេះរូបភាពនេះវាបញ្ជាក់យ៉ាងច្បាស់នេះបងប្អូនឃើញអត់អានេះស្ពាននេះភ្លោះនៅខាងនៅប៉ែកខាងជើងឃើញហ៎អាស្ពានអិនតនូនេះវានៅប៉ែកខាងត្បូងឃើញហ៎អាយតលេវានៅណាតលេភាសាកុំនាំគ្នាផ្អើលខុសរបៀបនេះតលេភាសានៅនេះនេះណែអានេះតលេចាក់ទៅមុខវាបែកមកតលេភាសានេះតលេភាសានៅនេះមកស្ពានជួយមកស្ពានរែងច្បាអំពៅតលេនេះបានវាមកស្ពានច្បាអំពៅនេះអានេះតលេភាសា
មកទល់នឹងម៉ោងនេះណាយើងនៅតែមិនទាន់មានប្រភពព័ត៌មានបំភ្លឺថាតើគេចង់ធ្វើអីឲ្យប្រកាសទេយើងអត់ដឹងទេក៏ប៉ុន្តែសម្រាប់ការគិតនិងបទពិសោធន៍របស់អង្គប្រុកប្រាជ្ញវិញបើគេចាក់ដីនៅបាតអូនោះហើយឥឡូវនេះយើងឃើញមានអាដងមួយទំនងដូចជារៀងរបៀបជាអាបុកគ្រឹះបងប្អូនមានបានឃើញអត់មិញណាបងប្អូនឃើញមានឃើញអាដងហ្នឹងឯងហ៎នេះអាដងនេះដងនេះគេបានដាក់ការចោតប្រកាន់ថានេះគឺជាដងបុកគ្រឹះត្រៀមធ្វើសំណង់ដូចជាសង់ផ្ទះល្វែងឬមួយក៏ខុនដូអីនៅលើអាដីអាចដីតែគេចាក់នឹងហើយក៏មិនដឹងមែនបើទៅចេះគេថាអញ្ចឹងណាក៏ប៉ុន្តែតាមគំនិតរបស់ខ្ញុំបាទវិញខ្ញុំនិយាយបើសិនជាខ្ញុំជាម្ចាស់ដីកោះពេជ្រនោះថ្ងៃនេះសុំធ្វើម្ចាស់ដីកោះពេជ្របន្តិចសុំធ្វើប្រហែលនាទីបើខ្ញុំជាម្ចាស់ដីនៅកោះពេជ្រនោះបងប្អូនមានឃើញច្រាំងទេច្រាំងទាំងសងខាងគេបានសាងសង់ធ្វើជាបេតុងរួចរាល់ហើយនេះមួយឥឡូវនេះគេមកចាក់ដីគេមកចាក់ដីនៅផ្ទៃបាទបាទហើយអាដងដែលថាបុកគ្រឹះហ្នឹងណាខ្ញុំគិតទេថាមិនមែនគេបុកគ្រឹះទេគឺគេដងហ្នឹងសម្រាប់បុកបង្ហាត់ដីនោះឲ្យណែនឲ្យហាក់ឲ្យណែនដើម្បីអីខ្ញុំយល់ទេខុសត្រូវខ្ញុំបាត់ដឹងទេចាំមើលគេឆ្លើយមកតាមក្រោយទៀតជាបុគ្គលអង្គប្រុកប្រាជ្ញដែលមានបទពិសោធន៍លើបញ្ហាសំណង់បែបនេះខ្ញុំកំពុងតែគិតថាប្រហែលជាគេចង់កសាងបាក់បាតដៃទន្លេនោះឲ្យបានរឹងមាំតន់រដូវនេះជារដូវសម្រោចអញ្ចឹងទឹកទន្លេវាក៏ស្រកចុះប្រហែលជាគេចង់ចាក់បេតុងនៅបាតទន្លេនោះតែម្ដងហាហើយចាក់ធ្វើអីចាក់ធ្វើអីបេតុងនៅសងខាងមានហើយឥឡូវចាក់ដីហើយមានចេតនាបុកបង្ហាប់ហើយចាក់បេតុងប្រងឲ្យឡានរត់លឿនហ្នឹងឯងថាមិនមែនទេពេលខែវស្សាទឹកទន្លេនោះគឺឡើងពេញព្រៀបដល់មាត់អូនោះខ្ញុំហៅថាប្រែកឬអាហ្នឹងគូហៅថាម៉េចហ្នឹងដៃទន្លេទេជាដៃតលេមួយជាព្រែកមួយបើនិយាយមែនទែនជាព្រែកមួយទេព្រែកមួយតែញែកកោះពេជ្រនឹងឲ្យវាដាច់ពីទីក្រុងភ្នំពេញខ្ញុំគិតថាអញ្ចឹងបើមិនកសាងបាតព្រែកនេះឲ្យរឹងមាំទេអាច្រាំងខ្ញុំនិយាយច្រាំងទន្លេដែលគេខំកសាងប្រមាណ100ម៉ែត្រហ្នឹងណាថ្ងៃណាមួយវានឹងបាក់មកជាបន្តបន្ទាប់ទឹកហូរច្រោះបាក់តើអាចអញ្ចឹងដែរអត់តើអាចអញ្ចឹងដែរអត់
មួយវិញទៀតបើសិនជាខ្ញុំជាម្ចាស់កោះពេជ្រខ្ញុំនឹងធ្វើទ្វារទឹកខ្ញុំនឹងធ្វើទ្វារទឹកខ្ញុំនឹងធ្វើទ្វារទឹកនៅចំណុចនេះចំណុចនេះនិងចំណុចខាងក្រោមខ្ញុំនឹងធ្វើទ្វារទឹកចំណុចខាងជើងបំផុតនិងចំណុចខាងក្រោមបំផុតធ្វើទ្វារទឹកដើម្បីបិទបើកបានធ្វើដើម្បីអីក្រោយពេលដែលយើងចាក់បេតុងយ៉ាងស្អាតដើម្បីទប់ទល់កុំឲ្យវាបាក់ច្រាំងអាច្រាំងបេតុងហ្នឹងណាបងប្អូនមានឃើញវាបាក់នៅកំពង់ចាមទេបេតុងតែក៏វាគង់នៅតែបាក់វាហូរច្រោះពីខាងក្រោមបេតុងពេលដែលមានខែទឹកឡើងខ្លាំងហូរទៅយូរយូរយូរគង់តែបាក់ដោយសារផ្ទៃដៃទលេនេះវាតូចអញ្ចឹងគេអាចកសាងវាទៅជាភាពរឹងមាំមួយដែលมันអាចបាក់សុតបាននេះទី1ទី2ខ្ញុំនឹងទប់ទឹកនោះនៅពេលរដូវវស្សាបើកឲ្យវាចូលមកស្រឡាញ់តែពេលដែលរដូវសម្រក់ខ្ញុំនឹងទម្លាក់ទ្វារទឹកខ្ញុំចុះដើម្បីរក្សាទឹកនៅក្នុងចន្លោះហ្នឹងឲ្យនៅពេញព្រៀបដដែលបងប្អូនយល់ពីបំណងដែលខ្ញុំចង់និយាយនេះទេខែវស្សាវាពេញព្រៀបតែពេលខែប្រាំងវានឹងស្រកទៅតាមធម្មជាតិរបស់វាដោយសារអត់មានអីទប់អញ្ចឹងបើសិនជាយើងមានទ្វារទប់វាទាំងសងខាងដូច្នេះទឹកនៅចន្លោះនេះវានឹងនៅពេញព្រៀបដដែលទោះជាទឹកទលេធ្លាក់ដល់ណាក៏ដោយទឹកអាដៃដែលឆ្លងកាត់កោះពេជ្រនេះនៅតែពេញព្រៀបដល់មាត់ច្រាំងដដែលបងប្អូនយល់ដែរទេយេអានេះខ្ញុំនិយាយថាបើខ្ញុំជាម្ចាស់កោះពេជ្រតាខ្ញុំនឹងធ្វើអញ្ចឹងដើម្បីអីដើម្បីឲ្យខែប្រាំងវាមានទឹកពេញអាតលេស្រកទៅតាមតាមឯងទៅព្រោះអានឹងដឹងទៅទប់វាមិនបានទេតែនៅចន្លោះនេះមនុស្សអាចធ្វើជាម្ចាស់វាបានយីជីការគិតរបស់ខ្ញុំតាតែដល់ចម្លើយពិតរបស់អភិគីម្ចាស់កោះពេជ្រអានឹងរឿងមួយផ្សេងយើងចាំអត់មើលទាំងអស់គ្នាតែសម្រាប់ខ្ញុំយល់ថាអញ្ចឹងទីនោះវានឹងคล้ายទៅជារមណីយដ្ឋានទាំងខូបប្រាំងខូបភាសាគេអាចដាក់អូបគេអាចដាក់ជាកូនកណោតតូចៗជីះលេងនៅក្នុងខែភាសាក៏ពេញទឹកពេញបាទថាឯងស្រក់ដោយពលឹះថ្ងៃបើកឡើងលើដាក់ម៉ូទ័របូមពីទលេចូលមកឲ្យឯងពេញទៀតយល់ដែរទេបើសិនជាគោលបំណងរបស់ម្ចាស់កោះពេជ្រនោះធ្វើអញ្ចឹងមែនខ្ញុំសុំឲ្យមេដាយសុំឲ្យមេដាយបងប្អូនស្ដាប់តនដែរទេអ្នកខ្លះថាបិទចោលតែម្ដងទៅមិនកើតទេបើបិទចោលចឹងតើគេចាំបាច់ធ្វើស្ពានកន្លងមកធ្វើអីគេមិនភ្ជាប់ចាក់ដីភ្ជាប់លែងតែនឹងលែងមែងឈ្មោះថាកោះពេជ្របាត់ហ្នឹងមែនទេ
វានឹងទៅជាទឹកដ៏ថ្លាស្អាតផូរផង់នៅចន្លោះរវាងដីគោកនិងដីកោះនោះដែលខួបប្រាំងខួបភាសាគឺវាពេញព្រៀបវាអត់រីងដល់បាតអញ្ចឹងទេនេះបងប្អូនយល់អត់បងប្អូនមានឃើញវារីងដល់បាតទេពេលខែប្រាំងឡើងវារីងកញ្ញត្តិចត់អាក្រក់មើលបងប្អូនមើលនេះឃើញវារីងទេបងប្អូនឃើញវារីងទេវារីងដល់បាតនោះវារីងដាច់ទឹកបាត់ទៅហើយហើយបើសិនជាយើងចាក់ដីរបៀបអញ្ចឹងបងប្អូនឃើញទេបើយើងបំពេញដីវាអញ្ចឹងហើយយើងចាក់បេតុងឲ្យពេញបាតរហូតដល់ប៉ុណ្ណឹងមកពេញហើយគេធ្វើម្ដងមកចំហៀងឧបមាអញ្ចឹងណាចាក់បេតុងបាទរួចហើយទឹកទឹកខែខែប្រាំងខែវស្សាឡើងគឺទឹកមកដល់នេះទឹកមកដល់មាត់ទឹកមកដល់មាត់គេធ្វើទំនប់បង្ហៀក៏បានគេធ្វើអីគេចង់រក្សាទឹកនៅទំកម្រិតប៉ុណ្ណាគឺគេធ្វើប៉ុណ្ណឹងអញ្ចឹងពេលខែប្រាំងឡើងគឺទឹកពេញកន្លែងហ្នឹងឯតលេស្រកតាណាស្រកទៅរឿងរបស់វាតែទឹកហ្នឹងនឹងខ្លាយទៅជារមណីយដ្ឋានដ៏អស្ចារ្យនេះបើទៅជាអញ្ចេះពោះហងៃវាក្រក់មើលណាពោះវាហ៊ីងវាហ៊ីងទៅតាមតាមធម្មជាតិរបស់វាតែយើងអាចកែធម្មជាតិបានដែរអត់យីអានេះយើងកំណត់ខ្ញុំទេតែម្ចាស់កោះពេជ្រខ្ញុំអត់បានដឹងថាតើលោកយល់យ៉ាងដូចម្ដេចយើងអត់យល់ទេពីព្រោះអត់ទាន់មានចម្លើយតែបើសិនជាអ្នកទាំងអស់គ្នាគិតថានេះគឺជាការលុបដើម្បីយកដីយកទៅសាងសង់ផ្ទះល្វែងយកទៅសាងសង់ជាខុនដូអត់សមហេតុផលអត់សមហេតុផលទេហើយបើសិនជាម្ចាស់កោះពេជ្រនោះបែជាខ្ញុំប្រើពាក្យបញ្ច្រាស់មកវិញបើម្ចាស់កម្រងកោះពេជ្រនោះបែជាចាក់ដីនេះដើម្បីយកដីនេះយកទៅធ្វើអ្វីផ្សេងខុសពីអ្វីដែលយើងគិតអំបញ្ញមិញខ្ញុំនឹងផ្ដន់ទាទោសដល់ទីបញ្ចប់ខ្ញុំអត់គាំទ្រទេហើយវាខ្វះដីណាទៅហ៎ទៅលុបអាហ្នឹងសង់ផ្ទះល្វែងហើយដើម្បីលក់ហ៎ណែខ្ញុំឲ្យយោបល់ជាវិញនៅមានមួយច្រកទៀតរបៀបឆ្នៃបើសិនជាអស់លោកគិតថាត្រូវការសាងសង់ខុនដូឬមួយក៏ផ្ទះនៅពីលើអូនឹងព្រែកនឹងចង់យកចំណាញ់លើអានឹងទៀតធ្វើបានតែមិនមែនលុបដីអញ្ចឹងទេគេធ្វើម៉េចគេត្រូវចាក់ប្លង់សេមកស្លឹកកម្រាស់3តឹក4តឹកក្របពីលើអូនឹងតែម្ដងទៅអូនឹងវាមានធំប្រមាណ60 70ម៉ែត្រថាប៉ុណ្ណឹងចុះក្របឲ្យឲ្យជិតទឹកនៅតែហូរពីក្របហ្នឹងទៅហើយពីលើប្លង់សេនោះអ្នកឯងចង់សាងសង់ជាផ្ទះល្វែងជាហាងជាផ្សារជាអីលើហ្នឹងទៅតែទឹកហូរពីក្របមកអាហ្នឹងក៏វាអត់បាក់វាអត់បាក់ផ្លូវទឹកទេតែខ្ញុំថានៅតែមិនត្រូវមិនត្រូវមិនក៏បីធ្វើអញ្ចឹងបើធ្វើតាមគំនិតរបស់ខ្ញុំខាងដើមខ្ញុំឯកភាពតោះឥឡូវសូមបោះឆ្នោតតើបងប្អូនឯកភាពដែរទេនៅគំនិតផ្ដើមរបស់អង្គប្រុសប្រាជ្ញយើងនិយាយដំបូងធ្វើទីនេះឲ្យទៅជាព្រែកមួយជាដៃទន្លេមួយដែលមានទឹកខួបប្រាំងខួបវស្សាអាចឲ្យយើងជីកទូកលេងហែលទឹកលេងហើយ
គឺថាបិទយ៉ាងស្អាតបិទក្បាលបិទកន្ទុយសុវត្ថិភាពជាទីបំផុតបងប្អូនជ្រើសរើសយកអ្ហមួយណាយកអាដំបងដែលខ្ញុំលើកមែនទេអានេះការគិតរបស់ខ្ញុំទេបើខ្ញុំជាទៅកែកោះពេជ្រនឹងខ្ញុំនឹងធ្វើបែបនេះដើម្បីសោភ័ណភាពរបស់កោះពេជ្រក៏ដូចជារបស់ប្រទេសជាតិយើងទាំងមូលយើងមានទូអាបៀបទូក្តោងអញ្ចឹងទៅជីកទៅជីកមកអញ្ចឹងទៅហើយអមសងខាងអរិញណែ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 ប្រែកនឹងយើងមានជាស្តង់លុកនេះលុកនោះនៅតាមនឹងអញ្ចឹងទៅមិនដែរតែទឹកពេញរហូតខែប្រាំងក៏ពេញដែរចង់បច្ចៈអាកន្លែងហ្នឹងខែប្រាំងក៏ទឹកពេញព្រៀបដកដែរខែភាសាក៏ពេញខែប្រាំងក៏ពេញបានន័យថាយើងធ្វើម្ចាស់លើទឹកមិនមែនឲ្យទឹកមកធ្វើម្ចាស់លើយើងទេថ្ងៃនេះខ្ញុំចង់លើករឿងហ្នឹងដោយសារខ្ញុំឃើញមានអ្នកលេង Facebook មួយចំនួនគេស្រែកទ្រហោយំគេថាងប់ហើយសម្ដេចអើយមិនក៏បណ្ដោយឲ្យគេលុបទលេប្រសាក់អញ្ចឹងលែងទៅជាចាក់ទៅមុខហើយវាទៅជាត្រីមុខមិនមែនទលេ4មុខទេឥឡូវនេះទៅជាទលេ3មុខហើយខ្ញុំថាអាយ៉ាអាយ៉ាលេងមែនតើណៃតានេះលេងមែនតើណៃតានេះអាទលេប្រសាក់ប៉ប៉ុណ្ណាណៃនោះមកកឡោដីជាងនោះវាមានបាតុណាវាទលេនឹងហូរចុះទៅស្ពានច្បារអំពៅធ្លាក់កោះធំស្អាងកោះតូចធ្លាក់ជ្រៃធំទលេបាសាក់អត់មានបាតនាទេបងប្អូនអានេះគឺជាចំណែកដ៏តូចមួយនៃដែលវាញែករវាងកោះពេជ្រហើយនឹងដីគោកទីក្រុងភ្នំពេញតែប៉ុណ្ណឹងតាអាមិនបានជាមានអ្នកខ្លះទៅស្រែកថាបាក់ចាក់ຕົកមុខហើយនៅសល់តែត្រីមុខទេតលេត្រីមុខគាត់ថាអញយ៉ាស់លេងហ่ะលេងមែនតើណាມັນកើតទេអីហាបងប្អូនណោះបងប្អូនសុំសុំសុំយោបល់បន្តិចមើលណាបងប្អូនណែរឿងហ្នឹងសុំតិចឲ្យច្បាស់ណានេះនេះតលេភាសានេះនៅនេះនេះតលេ4មុខឯងឡើងមិនមុខវាំងឯងអានេះទៅចេះទៅតលេមេកុងឯងអានេះតលេភាសាមកនេះធ្លាក់មកច្បារអំពៅឯងធ្លាក់មកក្បាលខ្នល់ឯងវាអត់មានឬអីត្រូវទៅត្រូវតែយកដីចាក់យកប្រមាណការ៉េហ្នឹងឲ្យយកមកសង់ផ្ទះបាជាបរតជេមរៃងប់អត់ទេខ្ញុំអត់ជឿខ្ញុំអត់ជឿទេខ្ញុំអត់ជឿថាគេរំលោភយកដីប៉ុណ្ណឹងខ្ញុំមិនជឿថាត្រូវកែកោះពេជ្រនឹងខួរខួរអន់អន់ដល់ព្រលឹងពេញមែនខ្ញុំមិនជឿខ្ញុំអត់ជឿតែវាចៃដន់អីមកទល់នឹងម៉ោងនេះយើងអត់ទាន់មានការបកស្រាយពីម្ចាស់កោះពេជ្រម្ចាស់គម្រោងហ្នឹងមិនដឹងគេចង់ធ្វើអីបើសិនជាគេចេញមកស្រែកឲ្យច្បាស់មកថាណែគម្រោងគេធ្វើចេះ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 អឺអាហ្នឹងយើងក៏វាអស់ចិត្តហេកុំសាប់បារឿងចឹងចឹងទៅសួរសម្ដេចដែរមិនបាច់ទេហ៎មិនបាច់ទេសួរធំច្វាយច្វាយក្រុងទៅបានហើយសួរធំច្វាយក្រុងទៅបានហើយលោកឃុំស្រេងគាត់គ្រប់គ្រងរាជធានីភ្នំពេញលោកដឹងណាខ្ញុំជឿថាយ៉ាងយូរថ្ងៃស្អែកខាងស្អែកហ្នឹងឯច័ន្ទហ្នឹងប្រហែលជាមានចម្លើយការពិតហើយណោះប្រិមិត្តហើយកុំថាខ្ញុំហ្នឹងនិយាយការពីម្ចាស់កោះពេជ្រហ្នឹងណាម្ចាស់កោះពេជ្រខ្ញុំអត់ដឹងអាណាគេទេហើយក៏អត់ដាក់បានកាហ្វេមកពេងពីវាដែរបាទទៅស៊ីសាច់គោអាំងមកចកទៅកោះពេជ្រក៏ត្រូវតែបង់លុយដែរអត់ដាក់បានហ្វ្រីសាច់គោអាំងមកចកទេវ៉េតើការកូនកោះពេជ្រនឹងក៏ត្រូវបង់លុយវាគ្មានសល់គ្មានខ្វះ1ដុល្លារក៏អត់ខ្វះបានដែរ
តែនេះយើងគ្រាន់តែចង់និយាយរឿងពិតមួយគប្បីយើងពិចារណាខ្ញុំនិយាយក្នុងកណ្ដាលមួយទេខ្ញុំមិនដឹងថាគេចង់ធ្វើអីទេតែខ្ញុំមើលទម្រង់នេះទំនងជាទៅអញ្ចឹងទំនងជាទៅអញ្ចឹងភាគរយច្រើនណាស់បើសិនជាធ្វើតាមអ្វីដែលខ្ញុំលើកឡើងអំបញ្ញមិញនេះអូល្អមែនទែនបងប្អូនយើងដាក់កៅអីគុយនៅអនតំសងខាងមាត់ព្រែកនឹងតែទឹកពេញរហូតខែភាសាក៏វាពេញទៅតាមដំណើរវាទៅខែប្រាំងក៏វានៅតែពេញតែអញ្ចឹងវាអត់ខ្ចីស្រកទៅតាមទលេដែលស្រកទេស្រកស្រកទៅស្រកតែឯងទៅបើថាស្ទើដាក់ម៉ូទ័រមួយបូមបំពេញមកទៀតណោះមិនលយឃើញទេអាហ្នឹងអញ្ចឹងហើយជាជាបលសួរស្ដើងរបស់អង្គពុកប្រាក់យើងសុំនិយាយអញ្ចឹងណាបងប្អូនណាអូខេហើយវានៅមានរឿងមួយទៀតឥឡូវសុំយោបល់ប្រិយមិត្តតិចកុំអាននិយាយដល់រឿងច ਵਾਈ ក្រុងថាគាត់ដឹងឬមិនដឹងពីព្រោះយើងអត់តន់បានលើទេប្រព័ន្ធមាននេះវាទុំតផើលប្រហែលថ្ងៃទាំងឯងហើយខ្ញុំហ្នឹងក៏អត់តន់មានពេលបានតែខ្ញុំឃើញគេអ្នកព័ត៌មានគេទៅថតគេទៅឡាយគេទៅអីអីអីពេញហ្នឹងហើយខ្ញុំក៏ចេះតែឆ្ងល់ហើយតែខ្ញុំដេកគិតមើលដូចជាអត់ទំនងទៅលុបទេហីអត់ទេហីវាគ្មានហេតុផលអីត្រូវទៅលុបពេកនឹងហើយយកដីនឹងយកមកសាងសង់ធ្វើជាអគារលក់យកលុយអូអត់កើតទេប្រជាពលរដ្ឋបាក់បោងមកអូខេបាទអញ្ចឹងប្រិមិត្តណាអានហ្នឹងហើយយើងចង់អ្នកលេងស្ទូចត្រីលេងអីអីអញ្ជើញទៅស្ទូចលេងទៅបាទហើយសួយដល់ពេលខែប្រាំងអញ្ចឹងណាខ្ញុំឧបមាទេណាខែប្រាំងអញ្ចឹងណាបើខ្ញុំជាម្ចាស់កោះពេជ្រវិញខែប្រាំងអញ្ចឹងណាខ្ញុំនឹងទិញត្រីធំធំស្រាប់ស្រាប់ទិញហើយ200តោនឬក៏500តោនណាធំធំរស់រស់ណាយកទៅប្រឡែងណាអាចចន្លោះហ្នឹងមកហើយយើងខាំងពីពុះពេលខែប្រាំងឡើងយើងខាំងថាវាអត់មានត្រូវចេញទៅទលេរួចទេខាំងមកហើយទុកឲ្យបងប្អូនស្ទូចខ្លាំងកឡូយកលុយណែលុយឯងស្ទូចទៅញ៉ាំត្រីឲ្យចម្រោះខ្វាយដាក់ឯង4 500តោនបលែងឯងព្រឺហើយនាំទៅស្ទូចលេងអុយណែអ្នកដែលចូលចិត្តញៀនរឿងស្ទូចដាក់ជួលឆាត់មួយនៅហ្នឹងស្ទូចលេខទិញត្រីរស់រស់គេខ្វាយត្រីពីឡាផ្សាត្រីដែងត្រីវ៉ោះត្រីស្អីក៏ដោយត្រីក្រាញ់ត្រីព្រួលត្រីស្អីស្អីទិញបលែងមកហ្នឹងត្រូវគុតចាក់ឈុលឈុលឈុលហើយធ្វើអាជីវកម្មគួយស្ទូចត្រីធ្វើមិនដឹងធ្វើកូនខ្ចោះនៅក្បែរនឹងមួយស្ទូចមកណាចង់អាំងទៅណាចង់ជៀនទៅណាចង់ស្ងោទៅសបាយវាទៅជាមជ្ឈមណ្ឌលកំសាន្តមួយនៅកណ្ដាលទីក្រុងភ្នំពេញណាយានេះបើខ្ញុំទេណាបងប្អូនយល់មិនដែរតាសវណ្ណបើលុបទលេប្រស័កមិនមានអាណាលុបទលេប្រស័កទេកុំចិត្តតែនិយាយលុបមិនកើតឈួតទេអីមែនទេអត់ទេកុំសូមកុំជឿការឃោសនាអកុសលអ្នកដែលចេញឃ្លីបវីដេអូទាំងអម្បាម៉ានអ្នកដែលចេញសំណេរទាំងអម្បាម៉ានសូមអង្វរសូមកុំប្រើពាក្យថាបាក់តលេ4មុខណាធ្ងន់ណាស់ពាក្យនេះគឺចោទប្រកាន់មកលើរាជរដ្ឋាភិបាលធ្ងន់ធ្ងរហួសហេតុបើខ្ញុំជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំទទួលយកអត់បានទេ
វាទៅយឹមមិនមែនទៅលេមុខ4ទេទៅទៅលេមុខ3វិញមិនកើតណ៎ណាណែនាំវានិយាយអញ្ចឹងកុំអីណាកុំនិយាយអញ្ចឹងណាបងប្អូនណាមេត្តាមេត្តាពិនិត្យមើលភូមិសាស្ត្រឲ្យបានត្រឹមត្រូវលក់សបុតអត់ពុកឯងខ្ញុំមិនដឹងខ្ញុំមិនម្ចាស់ណែបើកោះពេជ្រអនុញ្ញាតឲ្យខ្ញុំទទួលយកគម្រោងការនេះគម្រោងការខ្ញុំនិយាយបាញ់ណាអូយបាល់ឲ្យលោកប្រគល់ឲ្យខ្ញុំហ្នឹងខ្ញុំធ្វើភ្លាមប្រគល់ឲ្យខ្ញុំហ្នឹងមែនណាសុំបងមែនណាម្ចាស់កោះពេជ្រប្រគល់ឲ្យគម្រោងឲ្យខ្ញុំធ្វើឲ្យភ្លាមខ្ញុំនឹងធ្វើកំណត់ផ្ដើមតែខ្ញុំលើកម្បាញ់មិញខ្ញុំនឹងធ្វើកន្លែងហ្នឹងឲ្យទៅជាមជ្ឈមណ្ឌលទេសចរកន្តាក់ដល់ល្បីមួយនៅលើពិភពលោកហ្មងខ្ញុំនិយាយទាំងព្រឺក្បាលពួកគម្រោងការនេះគឺវាល្អណាស់បុកបាក់ចឹងហើយចាក់សាបពីក្រងឲ្យភ្លឹងបាទខែភាសាឡើងបង្ហូរឲ្យឯងទឹកចូលហើយធ្វើទំនប់ឡើងបង្ហៀយើងចង់បាននីវ៉ូប៉ុន្មានឲ្យវាហៀចោលទៅខែភាសាហូរតាមដំណើរវាទៅណែឲ្យមកលេខទូរស័ព្ទខ្ញុំបានមានទេមេតាអនុត្តឲ្យមកខ្ញុំនឹងប្រមូលខ្ញុំនឹងប្រកាសបើកភាគហ៊ុនតាម Facebook នេះអ្នកណាចូលហ៊ុនប្រមាណម្នាក់ចូល10,000 20,000 30,000យើងបង្កើតជាក្រុមហ៊ុនមួយដើម្បីកសាងកន្លែងនោះឲ្យទៅដូចអ្វីដែលយើងបានគិតទុកខាងដើមហើយយើងចូលហ៊ុននេះរស់ស៊ីមើលណាចូលប្រមាណមើលវាមិនដែរអស់ប្រមាណលានទេប៉ុណ្ណឹងខ្ញុំគិតថាអញ្ចឹងគាត់ថាចាក់បេតុងប៉ុណ្ណឹងហើយធ្វើទំនប់ពហុសង្ខាងអត់មានអីអស់ប្រមាណទេមិនអស់ប្រមាណទេច្រាំងសង្ខាងគេមានអស់ហើយតែយើងបានមកវិញមហាសាលបងប្អូនបានទាំងយប់បានទាំងថ្ងៃបានទាំងប្រាំងបានទាំងភាសាមួយឆ្នាំ365ថ្ងៃខ្ញុំជឿតាខ្មែរនឹងនាំគ្នាទៅអង្គុយលេងនៅនោះទៅស្ទូចត្រីនៅនោះស្ទូចត្រីធម្មជាតិណាណាចាំចូលហ៊ុនជាមួយអង្គពួកប្រែខ្លះអញប៉ាថុយដាក់លុយបោះលក់ស្រែលក់ចំការហែកទៅធ្វើទាំងអស់ឡៅគម្រោងការវាទៅអញ្ចឹងណាណាចូលហ៊ុនខ្លះដាក់លុយបោះដាក់ដើមមើលងាខ្ញុំឲ្យដឹងថាតើក្រុមហ៊ុននេះវាមានលុយដើមប្រមាណហើយចាប់ចាំខ្ញុំបូក5,000 1,000 10,000 50,000 100,000តើតាមធនធានបងប្អូនពួកខ្ញុំនិយាយមិញខ្ញុំបង្ហើបពីអាជីវកម្មនឹងរួចហើយហេខ្ញុំបង្ហើបពីអាជីវកម្មនឹងរួចហើយបងប្អូនមិនមែនតិចតួចដីណាដល់ប្រមាណគីឡូនេះបងប្អូនមិនមែនតិចតួចគីឡូដីទេណាមើលបងប្អូនពេលដែលខ្ញុំបង្ហើបផែនការនឹងហើយហើយបើសិនជាខ្ញុំអាចសុំសិទ្ធពីតកែកោះពេជ្របានណាខ្ញុំនឹងធ្វើគម្រោងការនឹងហ៎ហេមួយភាគហ៊ុនដាក់ថា1,000ដុល្លារអញ្ចឹងទៅអាហ្នឹងឧបមាអញ្ចឹងទិញ10ហ៊ុន10,000ទិញ100ហ៊ុនអីចឹងទៅ100,000ហ៎ប្រកាសភាគហ៊ុនលក់អញ្ចឹងហ្មងដាក់នៅក្នុងធនាគារមួយហើយយើងចេញទុនទៅរកស៊ីបង្កើតគណៈកម្មការបង្កើតក្រុមហ៊ុនមួយធ្វើអាហ្នឹងសុំសិទ្ធធ្វើអាហ្នឹងមួយខ្ញុំជឿថារកលុយបានអត់ខាតទេបងប្អូនធនាហ្មងហើយរក្សាបានបរិស្ថានដ៏ល្អអូដាំស្មៅមានស្វូនមានផ្កាមានយើងទៅទិញអាដើមឈើធំធំសម្រាប់យកមកដាំយកមកលុបតមកអត់មានទិញអត់មានដាំអាដើមឈើប៉ុណ្ណេះទេយកអាមុខ3ទឹកហ៎ស្វាយកៅលមៀតស្វាយផ្សេងៗយកមកដុតដាក់ឯងដាំច្រែងអញ្ចឹងមកលុបអង្គុយ
khổm đam sway tôi thấy lên hay thấy tôi trong tha chứ mẹ do thấy tôi lê đấy tình thấy do mà chắc ở cái tôi chứ bằng ôn tôi tình thấy ru ha nó ta mà lại kia trăm thấy tam ba trăm thấy mà cả lỗ phải chỉ bởi dương tinh sợ nó mà cả lỗ phải chỉ bay pon vẻ mỏi vậy đó nghe thằng buồn pon chứ mà ta dừng do mà ai bằng ôn tôi tôi trái thằng cái lầu đặt nặng nghe mới đấy tôi ba nó ba mạng lót thằng kết lùi thằng kết lùi ai thơm hốp kết lùi xài tiền chẳng chiên chuôn chẳng ăn chẳng ấy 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 ồ lùi na bằng ôn khai kim ao dưỡng cái thương thương kế dưỡng bà lại là nè à, bằng hai cầm đất ai kế nè à, cầm đất bắt cho mình nha xin lùi bò liên à cầm đất phát đau mà mạnh mạnh nhá à nâng kề hai tha cam mà sức bà nha tại khi mình kịch đi cho mắt kịch đi à bơ mà chắc có bích nó khơi nhé à chui hai tờ ấy ở đây nha xin sạch cô ăn ông xà ly ban mà chan tới của quán bà đó à. Xong ai tha bà kết rừng muối ạch đăng tê mục buồn rất tài là o lục bù bà à lấy chăng đăng bớt thế miền là na khla chăng chôl hôn khla vô cùng rôn ca ní à ní hình xối chào chạy xe mộc hoài ta á à, thông mà đá đấy à dương đã có cái chết thật kích thôi nó kể anh lô việc cá nâng ai chạy xe mộc khla chạy cả tên khla ai đăng ghê bộ na giá nó bốn đường viên lang đó than và chăn nó có viên chặt smoke đôi ta anh chẳng đau ổn bởi mình kết tục chân tế tỏ ớt ban ta đó than và chăn ban đấy kê riêng trong có bệnh nha kê miên à master plan bỏ kê đúng không môn dương đúng mình đăng chi mán mà phải năm bốn nó mà ông chỉ riêng người ta mà chắc kê miên cầm rôn rùa cháy à chung cao viên chăng chăng miên thả ấy kể anh lô cùng rôn kê về tư xên ngày dương kích đó thôi sẽ đọc bê kỳ lưu ăn phục vẹn dương than chấn sẽ ta kỳ phơ tạm dương ở bà má đấy đó bài chia kỳ phơ tạm dương mà rồi phía rồi à nâng tư lưu tệ bắt đo căm mà sắp bà nha đầm lây nây bà nha rồi bỏ ăn phục ra bác ôn vô lệ mà đón tiền bà sân chìa ơ lộp thảo cài cóc bịch bà chìa vô cùng rôn ở vây để dừng lướt thế bà ma là mạnh mạnh nế vô tờ thơ ban được chuột chì có bây tè ao đầm lấy nây prạch nha rồi bó ta sở văn đi bố đầm phê đà la chai phong ok đại tì bóng bốn ai cầm mạnh ban tha đầm lấy nây prạch nha kê hai tha kê hai tha mạch cam mà sức bằng nhà bố anh cứ chứ ca kết bó nhóm khi ông khơi tùm rung nâng về tư chân về tùm nôn hai bà chìa bà rớt khám ai nâng ọp ọ xa tô ớt mẹ ná chìa bà rai ọ lộp tê thì bà này anh kết môn chân nghe mình cái mình bà ca dù hơi mình chân cua tay bà ca môn khi nhóm the first cứ chỉ ca kết bà thầm môn kê bằng ơ chân kết hơi chân ở lúc trâu tại bao cà phê cho mùi bền dạng tích bằng phật trâu tại tì hả bà bố đây cái việc ọt ពួកនឹងកំណត់បញ្ញាកម្មសិទ្ធិបញ្ញាតែខ្ញុំអត់បានលាក់ទេខ្ញុំចំហជូនដើម្បីអីគ្រាន់តែដើម្បីលៀងព័ត៌មានបំពុលដើម្បីលៀងខួរក្បាលបងប្អូនដែលគិតខ្លីៗ
ដឹងអីដឹងតែពីជេហ៊ុនសែនដឹងអីដឹងតែពីជេរដ្ឋាភិបាលដឹងអីឡើងដឹងតែពីជេឃុំស្រេងដឹងអីឡើងដឹងតែពីដកទៅច្បាយក្រុងហ្នឹងដកកវត្តចោលទៅតែយើងអត់ដឹងតែគេធ្វើអីផងហ្នឹងខ្ញុំគាត់តែចង់និយាយអញ្ចឹងតើម៉ាម៉ាត់ណាក៏ហ៊ុនសែនដេរិឆានម៉ាម៉ាត់ណាក៏ខួងស្រេងនឹងអត់បានការដែរធ្វើច្បាយក្រុងដល់បង្ក្រោទេដកចេញទៅវាចិត្តតែអញ្ចឹងមួយមួយវាចេញមកអញ្ចឹងណាបងប្អូនបងប្អូនមើលក្នុងសង្គម Facebook អញ្ចឹងហើយបានជាវេទិកានៃអង្គប្រកប្រាជរបស់យើងលើកឡើងនេះគ្មានចេតនាអីក្រៅតែពីចង់ថាឲ្យបងប្អូនស្ងប់អារម្មណ៍បន្តិចទៅកុំស្អីឡើងបាក់តលេបួនមុខហើយអាកក់ស្ដាប់ដល់បងប្អូនណាណោះមើម្ចាស់កោះពេជ្រគាត់ធ្វើដូចនៅម៉ុងរីអាល់ព្រោះគាត់នៅម៉ុងរីអាល់គេធ្វើជាកាណាល់អាណាអាហ្នឹងចឹងកាណាល់ប្រេកជីកគេធ្វើអញ្ចឹងហើយគេធ្វើផ្សារនៅជុំវិញអមសងខាងហ្នឹងបងប្អូនដែលទៅស្រុកថៃឯងតែគាត់ស្រុកថៃទឹកវាស្អុយអាផ្សារស្អីគេអាគេហៅស្អីគេផ្សារបណ្ដាច់ទឹកស្អីគេនោះតែទឹកនៅស្រុកថៃស្អុយឡើងខ្មៅងឹតសិទឹកអារែងទឹកស្អុយហ្នឹងនៅថៃកដាលបង្កកមានបងប្អូនណាស្គាល់ស្គាល់ទេផ្សារបណ្ដាច់ទឹកគេហៅផ្សារស្អីគេនៅថៃមានណាខ្ញុំឃើញខ្ញុំអត់ដែរទៅទេតែខ្ញុំឃើញគេថតមកនៅវិស័យទេសចរគេអូនិយាយពីទេសចរជីះបារាំងហៅថា prestation prestation intellectual អញ្ចឹងណាបងប៊ុនសុងបាទមានប្រិយមិត្តណាដឹងអត់នៅថៃនៅថៃមានកន្លែងអញ្ចឹងមួយតែកន្លែងក៏ខិចខិចតែខ្ញុំជឿថាកោះពេជ្រគេធ្វើស្អាតណាគេនឹងមានខ្ចោះមានហាងទំនិញអមទៅខាងហ្នឹងពោះឥឡូវធ្វើស្អីចេញខែប្រាំងឡើងគោកដល់ដីហើយហ្នឹងតឡាត់ណាមផ្សារតឡាត់ហ៎តឡាត់ណាមអញ្ចឹងហ៎បាទដល់គេហ៎ផ្សារតឡាត់អញ្ចឹងហ៎អាហ្នឹងហើយទឹកហ្នឹងស្អុយទឹកខ្មៅព្រីកទឹកលូអាអីមែនទេបងប្អូនណាអឺតែគេធ្វើទៅជាតំបន់ទេសចរមួយផ្អើលពេញពិភពលោកហើយទឹកសំអុយផ្សារលើទឹកហ្នឹងខ្ញុំឮគេនិយាយហ្នឹងគេថាផ្សារលើទឹកសងខាងហើយប្រជាពលរដ្ឋរស់អមទឹកហ្នឹងអូទៅជាអ្នករស់បានយ៉ាងស្រួលអញ្ចឹងហើយអានេះវាប៉ុណ្ណឹងដែរបងប្អូនខ្ញុំក៏អត់បានចាប់អារម្មណ៍ថាប្រមាណគីឡូដីដែរណាបងប្អូនណាអាចដឹងប្រមាណគីឡូដីអត់ខ្ញុំវាមិនដឹងដែរតែក៏វែងគួរសមដែរហ្នឹងណាមកបដ ாய் ហ្នឹងណាបងប្អូនតាំងពីខាងជើងកោះពេជ្ររហូតមកដល់ខាងចុងខាងត្បូងកោះពេជ្រហ្នឹងណាបងប្អូនណាវែងដែរណាបាទបាទរាល់គម្រោងសាងសង់ក្រុមហ៊ុនសាងសង់នេះគួរកប់បីដាក់រូបប៉ាណូជាទាំងតាំងបង្ហាញអីបាទខ្ញុំមិនដឹងទេខ្ញុំមិនហ៊ានលូកលាន់កិច្ចការហ្នឹងអានឹងជារឿងរបស់សាលាក្រុងហើយដល់ឃើញមានចាក់ដីចាក់អីមកចងេងចងាងអញ្ចឹងមកខ្ញុំនេះក៏វាមិនដឹងថាម៉េចដែរបងប្អូនហើយអនុគ្រោះផងព្រោះយើងអត់ដឹងទេណាយើងអត់បានស៊ីជ្រៅក្នុងរឿងហ្នឹងទេបងប្អូនស្រាប់តែឃើញមកអញ្ចឹងហ្មងនេះបងប្អូនមើលនេះគោកអស់ហើយហ្នឹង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 អាហ្នឹងរាល់ថ្ងៃហ្នឹងអញ្ចឹងវាគោកអស់ទៅហើយហ្នឹងអាទឹកហ្នឹងទឹកហ្នឹងប្រហែលជាមិនដល់ត្រឹមចង្កេះផងទេនោះអាពេកទឹកហ្នឹងប្រហែលគេចាក់ហ្នឹងខ្ញុំមើលការចាក់ហ្នឹងគឺគេចាក់ដើម្បីឲ្យវាមកស្មើជាមួយនឹងអដែងណែជើងទេឃើញទេញ៉េហើយសងខាងនឹងយើងធ្វើសួនច្បារទៅណាទឹកនឹងឡើងហើយឲ្យព្រៀបដល់មាត់លើមក
นังไงนังไงไอ้ตึกนั่งไอ้เปรียบดอหมดเลยดอหมดเลยตึกนั่งตึกไอ้เปรียบดอหมดเลยมาให้ยืมจังสร้างซ่องระเบียบไหมเกี่ยมันได้ตึกที่ห้างมันได้ตึกนะออมซองคางดังจังเตอร์ให้ยืมมีที่ตุ๊กចៅក៏បានទូកម៉ាស៊ីនក៏បានអ្នកលក់តាមទូកតាមអីចឹងក៏បានអីក៏បានយប់ឡើងលក់ហ្អែងទុលទុលភ្លឺក៏បានហេល្អគម្រោងការនឹងល្អមែនតើម៉ាស៊ីនជាធ្វើដូចអ្វីដែលការគិតរបស់យើងណាអូខេថ្ងៃនេះខ្ញុំមិនមានអ្វីវែងឆ្ងាយទេណាបាទសូមជម្រាបលាប្រិមិត្តហើយសង្ឃឹមថាបងប្អូននឹងយកការគិតរបស់យើងនេះយកទៅដេកគិតលេងទៅណាបាទសូមជូនពរប្រិមិត្តថ្ងៃនេះសូមបញ្ចប់តាមប៉ុណ្ណេះហើយក្រែងលោឃើញចែមសុកគេចេញឡាយសូអីអាហ្នឹងសូមតាមដានជាមួយចែមសុកបន្តទៀតចុះបាទឥឡូវនេះសូមជម្រាបលារាត្រីសួស្តី